ជាមួយនឹងព្រឹត្តិការកីឡាអូឡ림픽រដូវរងាឆ្នាំ2022ប្រហែល2ខែទៀតអ្នករៀបចំគំពងបង្កើនកិច្ចខិតខំប្រឹងប្រែងក្នុងការបង្កើតប្រព័ន្ធសំណិទ្ធនៅមជ្ឈមណ្ឌល National Alphanski Ing Center ទោះបីជាមានបញ្ហាប្រឈមធំធំក៏ដោយសហការឧបត្ថម្ភដោយធនធានគីអភិវឌ្ឍជនបទនិងកសកម្មដើម្បីកសិករនិងអភិវឌ្ឍសេដ្ឋកិច្ចសង្គម មជ្ឈមណ្ឌល National Alphanski Ing Center ដែលមានទីតាំងនៅតំបន់ប្រកួតប្រចាំយិនភេងភៀក២យ៉ប់ទីក្រុងបេកាំងក្រុងនឹងរៀបចំការប្រកួតជិះស្គី Alphan នៅបេកាំងឆ្នាំ2022ប្រព័ន្ធបង្កើតប្រើនៅទីនេះមានម៉ាស៊ីនផលិតជាង170ដែលត្រូវបានរចនាឡើងដើម្បីធ្វើការពេញម៉ោងដើម្បីធានាប្រសិទ្ធភាពនិងលើទីលានប្រណាំងតាមដែលអាចធ្វើទៅបានក្រុមអ្នកផលិតប្រើនិងពិនិត្យមើលម៉ាស៊ីនប្រើទាំងនេះជារៀងរាល់ម៉ោងបើទោះបីជាអាចសាធិត្រជិះនិងខ្យល់បក់ដែលអាចផ្លាស់ បដូននៅពេលយប់ក៏ដ ਾਇ លោកអ៊ូកៅសឹងអ្នកគ្រប់គ្រងប្រតិបត្តិការនៅមជ្ឈមណ្ឌល National Alphanski Ice Center បាននិយាយថាជំន ्रिय ដល់ច័ន្ទនឹងកောင်းខ្លាំងធ្វើឲ្យមានការលំបាកនៅក្នុងការរៀបចំផ្លូវប្រណាំងទាំងអត្តពលិកនិងក្រុមប្រតិបត្តិការសម្រាប់ការប្រកួតប្រជែងដ៏ធំនេះប្រវែងសរុបនៃទីលានប្រណាំងទាំង7នៅមជ្ឈមណ្ឌល National Alphanski Ice Center គឺឈានដល់ចិត្ត10គីឡូម៉ែត្រជាមួយនឹងប្រវែងវែងបំផុតរហូតដល់3គីឡូម៉ែត្រនឹងផ្លូវជិះស្គីដ៏ធំបំផុតដែលមានប្រវែងជំន ्रिय 70 the grey ពូកេក៏បានបាញ់ទឹកទៅលើទីលានប្រណាំងដើម្បីបង្កានភាពរឹងរបស់ព្រិលព្រោះថាទឹកនៅលើផ្ទៃនិងប្រែទៅជាទឹកកកដើម្បីធានាថាកីឡាករទាំងអស់នឹងប្រកួតប្រជែងដោយយុត្តិធម៌នៅក្នុងហ្គេមនេះដែលប្រកាន់ភ្ជាប់នូវគោលគំនិតនៃការអភិវឌ្ឍបៃតងនិងអេកូឡូស៊ីកីឡាអូឡ িম্প ិករដូវរងារអ្នករៀបចំបានចាត់វិធានការដើម្បីកែឆ្នៃទឹកដែលប្រើប្រាស់នៅក្នុងការផលិតព្រិលមីឆេប៊ុនដលស្គីបានរៀបចំប្រព័ន្ធបង្រ្កាយទឹកដែលរួមមានអាំងស្តុកទឹកតូចចំនួន2ដែលមានកម្ពស់1290ម៉ែត្រ នៅស្ថានីយ៍បូមទឹកតែនៅបដិលធនធានទឹកដោយមិនចេះអត់សម្រាប់ម៉ាស៊ីនផលិតព្រិលនៅលើភ្នំដែលមានកំពស់ជាង2000ម៉ែត្រពីលើ ниво ទឹកសមុទ្រព្រឹត្តិការណ៍កីឡាអូឡ림픽រដូវរងានៅក្នុងទីក្រុងប៉េកាំងឆ្នាំ2022នឹងប្រព្រឹត្តទៅនៅចន្លោះថ្ងៃទី4ដល់ថ្ងៃទី20ខែកុម្ភៈបន្ទាប់មកកីឡាប៉ារ៉ាលីមពីកនឹងចាប់ផ្តើមនៅថ្ងៃទី4ដល់ថ្ងៃទី13ខែមីនាហើយនឹងត្រូវបែងចែកនៅក្នុងដំបានប្រគួតប្រជែងចំនួន3គឺទីក្រុងប៉េកាំងយិនឈីងនិងចាងជាខូវ